បាទលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីឆ្លៀតក្នុងឱកាសនេះដែរខ្ញុំបាទក៏សូមជម្រាបជូនការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិកម្ពុជាថៃនៅដើមខែក្រោយបាទគឺថ្ងៃទី1ខែ4កីឡាករដែលនឹងមកប្រកួតនៅក្នុងថ្ងៃពុធសប្តាហ៍ក្រោយថ្ងៃទី1នោះគឺមានកីឡាករកម្ពុជាបាទប្រភេទ60គីឡូក្រាមគឺតារឿនច័ន្ទតារឿនច័ន្ទប៉ះជាមួយនឹងយอดដាក់រົບសការវេតឡុងសវណ្ណឌឿនដៃគូរបស់ខ្ញុំមានការងារធ្វើទៀតដែរបន្ទាប់ពីបានទទួលជ័យជំនះមកថ្មីថ្មីឡុងសវណ្ណឌឿនប៉ះជាមួយនឹងគង់គៀតសការវេតរីឯព្រំសំណាងរបស់កម្ពុជាគីឡូ75បាទរបស់កងពល911ប៉ះជាមួយដែនរីបសការវេតរួមជាមួយនឹងកីឡាករគូឯកចុងក្រោយពុតហុចបាទពុតសេរីវងរបស់ពុតសេរីវងគឺប៉ះជាមួយនឹងសែនឆៃសការវេតគឺថ្ងៃទី1ដើមខែ4បាទឥឡូវនេះយើងកលេចមកមើលលើសង្វៀនយើងវិញម្ដងគូទី2ទឹកទី2កែកុកយ៉ាងណាព្រីមប្រេនប៉ះជង្គង់ស្ដាំអត់ហ៊ាននៅសង្ហមទេណាចាប់មួយមួយក៏កលាស់ចេញលឿនលឿនបើមិនចឹងទេក៏ចាប់ដៃឲ្យកែងរបស់មង្គលខៀវបកមកវិញលឿនលឿនយកជើងខ្ទាស់បាទដូចជាជឿជាក់លើចិត្តខ្លួនឯងមង្គលខៀវមកដៃត្រង់មិនទៅហើយមិនទៅហើយលើកឡើងវិញមួយអាយយទស្សនារូបភាពយឺតៗលោកអ្នកនាងមួយដៃបាទព្រីមប្រែមដល់មុនចំក៏ចប់មាត់ពេញពីមុខតែម្ដងប៉ុន្តែអត់អីទេរឹងងើបឡើងបានភ្លាមណាបាទលក្ខណៈបែបនេះចង់រាប់ក៏បានមិនរាប់ក៏បានដែរព្រោះងើបដល់លឿនមិនងើបឡើងសេសើទេអាយយសងសាក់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 បានបានអត់តាមមួយដៃទៅទៀតហើយជង្គង់មួយទៀតហើយជង្គង់ព្រីមប្រែមជង្គង់មកជើងស្ដាំជង្គង់ឆ្វេងជើងស្ដាំជើងឆ្វេងចង់បំបាក់មុខម្ចាស់ផ្ទះលេងសើចមិនបានចាស់ផ្ទះចង់សង្ស័យចាស់ផ្ទះសង្ស័យវាយគេអត់ដូរខ្លួនឯងមួយពីរទៅទៀតហើយមកជើងឆ្វេងស្ដាំដៃស្ដាំសងមកវិញជង្គង់ពីក្រោយអត់ដាំនៅមានកម្លាំងតាអាយយអកកតាមអ្នកទាំងពីរដែរខ្ញុំបាទបន្ទាប់ពីបុកគេអាយយបែរខ្លួនឲ្យតាន់ណាជាដៃវែងវែងពេកអាមេយូរពេកប្រយ័ត្នមកដៃវងណាក្រោយទៀតប៉ុន្តែទឹកមុខព្រីមប្រេមហាក់បីដូចជាចង់អស់ខ្យល់ដែរណាបើអស់ទឹកនេះទឹកក្រោយចាប់បោះឧត្តមឧត្តមមកពីឆ្ងាយផងមកពីធានីទុកមាសបាទឲ្យផ្ញើទៅបងប្អូនខាងធានីទុកមាសផងយយបាទណាវិស័យកីឡាណាណាមានកូនចៅណាមកកីឡាកបដាល់បាច់គុណបុរាណខ្មែរអាយ៉ាសន្ទុះរបស់ព្រាមព្រះហាក់ដូចជាថយអាយយក្បាច់បងសំណាញ់មកមួយមួយហើយបាទបងសំណាញ់គឺក្បាច់គេហៅថាបើវាអាយយចាប់ទឹកល្មមបាទជាស្រ័យបាទបន្តិចទៀតជួបគ្នាទឹក